ណាឥឡូវនៅសល់មានឆ្អឹងខ្លះដែរបង ឆេះហើយទៅ អូនេះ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 អូ អូនេះនេះនេះ តប៉និតមើលនេះ នេះជាក្តៃនេះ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  អូនេះគឺឆ្អឹងណា នេះឆ្អឹងច្បាស់ច្បាស់បាទនេះហេនេះ នេះនេះឆ្អឹងគាត់មែននេះ នេះពិតប្រកប អូក៏ប៉ុន្តែគាត់ទុកដាក់របស់គាត់បានត្រឹមត្រូវណាស់គាត់មានកោតមានអីគាត់ត្រឹមត្រូវប៉ុន្តែ ឆ្អឹងថាខូអីស្អីស្អី ដល់ពេលបងប្អូនយើងសម័យនេះដែលមករករើមកវាយបំបាក់បំបែកបំផ្លាញរបស់គាត់អស់ណា ឆ្អឹងហ្នឹងឆ្អឹងហ្នឹង ដល់ពេលទៅទៅឆ្អឹងគាត់នេះទៅជារត់រាយអញ្ចឹងទៅរាយប៉ាយពេញដីអញ្ចឹងទៅកាលពីមុនតែបងមកដំបូងហ្នឹងគឺឃើញមានពួកដែលកោតហ្នឹងធ្វើពីស្ពាន់ បាទកោតពាន់ផងហើយដូចចាន់មកជារងអីអីទៅ តែ គាត់ លោក ជាតិ ឃើញតាមបែង បាទនេះបែងនេះគឺ បាទពុកម៉ែបងប្អូនបន្ទាប់ពីធ្វើដំណើរតាមផ្លូវមកយើងឃើញផ្ទះអ្នកភូមិគាត់នៅតាមផ្លូវណានេះ ចា បាទឃើញគាត់ដាំដំណាំដាំអីរបស់គាត់ឃើញល្អដំណាំរបស់គាត់ហើយមកដល់នេះឥឡូវនេះយើងបានមកដល់ទីតាំងហើយមិនគាត់ប្រាប់ថាចិត្តទេប៉ុន្តែជិះចូលបបោកហ្នឹងមិញហ៎ តែមួយម៉ោង បែរមួយម៉ោងឥឡូវនេះបានមកដល់ហើយបងប្អូនគឺពើងមិនថាជានំធំទេតែមានថ្មហើយយើងមើលពីចម្ងាយទៅដូចពើងថ្មអញ្ចឹងណាបាទហើយកន្លែងហ្នឹងហើយគឺគាត់យកកោតយកធាតុដែលគាត់ចែកឋានទៅដូនតារបស់គាត់ជនជាតិពណ៌ជនជាតិជងអីហ្នឹងក៏គាត់យកមកដាក់ជុំគ្នានៅហ្នឹងបាទឥឡូវនេះយើងបានមកដល់ហើយអញ្ចឹងកុំឲ្យខាតពេលបាទឥឡូវវិធីទស្សនារបស់គ្នាយើងនឹងទៅថតនៅលើពើងទាំងអស់គ្នាបាទអូយក្តៅណាស់លោកបងប្អូននេះក្តៅមែនទែន តបតបតាមការសន្យាពីមុនសភាគាត់ម្ដងហើយ បងប្អូនបានមុនបានស្ដាប់គាត់និយាយណាឥឡូវនេះយើងបានមកដល់ទីតាំងផ្ទាល់ហ្មងណាពូត្រង់ណាមកទៅអូឡើងសុំមុនចូលសុំម្ចាស់សំដីផងអឺកូនចៅមកសុំមកថតសុំមកដិតយករូបភាពឲ្យបងប្អូនលោកបានទស្សនាឲ្យបានថាដឹងថាកន្លែងអឺតម្កល់ធាតុតម្កល់កោតគាត់ហ្នឹងមានអីគេខ្លះចឹងណាចឹងតាមម្ចាស់ទឹកម្ចាស់ដីសូមជួយថែសារគុណចៅឲ្យសូមចំណុកសុខសប្បាយបងប្អូនគ្នាចឹងមុនយើងចូលយើងសុំគាត់ទៅតែមកកាន់គុណចៅគុណចៅមានម្ដងទៀតមកគាត់ចង់ឃើញចង់ស្គាល់ទេ តែឲ្យដើរលឿនលឿន ក៏គេទូប្រាសាទយំអូឡា ដល់នេះ បាទបាទនេះហើយប្រទេសនេះហើយជាតិនៅជាតិគួយជាតិមោជាតិស្ទីងនេះបាទហើយពេលពេលងាប់ស្លាប់អីទៅយកធាតុដាក់ទៅនឹងទៅយកអស់របស់ឡើយយកអស់ទៅទៅអស់ កន្លែងជាអងហ្នឹងណាទៅមកកន្លែងជាអងទេ មានសត្វអីមកជុះដាក់ហ្នឹងទៀតនេះបន្លាស់បាទបួនស្រះ ដៃជាតិនេះខ្លះនេះដៃជាតិនេះខ្លះនេះគឺបោអីអត់ត្រូវប៉ាន់គឺបាក់ចោល គុំបង្កើតការគុណចាស់គុំពាក់មួក ដល់នេះ អូនេះបងប្អូននេះឃើញនេះបែងបាក់បែកអស់ហើយហើយមានគេមិនលួចយកហ្នឹងវាច្រើនគ្នាពេកអញ្ចឹងទៅក៏អស់ហើយបងប្អូននេះនេះ អត់មានចេះខ្លះបាទ ឆ្អឹងឆេះ កន្លែងជា ខ្លះទៀត អងហ្នឹងទៅណាអូឡើយចឹងនេះក្រាក់នេះឯង ណាឆ្អឹងនៅខាងណា កលឆេះអស់ អត់មានដាក់ភេទដាក់អីទេ រុន ចឹងពីមុនគាត់យកមកដាក់ក្នុងក្នុងរុនហ្នឹង បាទ ចា ខ្ញុំ គេដាក់ ក្នុងរុន តាមហ្នឹងឯង អញ្ចឹង ធាតុ ដាក់ហ្នឹងហើយដាក់ខាងនោះ គ្រប់ជុំវិញណា ជុំវិញហ្នឹង បាទនេះច្រើននេះទេ អូ ហ្នឹងអីអស់ហើយ ឥឡូវនេះឥឡូវឥឡូវឆេះអស់ហើយ គេអស់ហើយបាក់ភេទ បាយ អីវិញខ្វាយមើលទៅនោះមួកឡើយខ្ មានអសល់ខ្លះបានបានបងប្អូនយើង នេះគោគោនេះនៅច្រើនណាស់ទៅខ្ញុំមកដល់ចានទៅឲ្យគេវាយយក អានោះមកទុកអានោះអឺអាចសាប់នេះនេះ ជាតិអាចារ្យផងអីទៅ ណាណាណាមួយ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 ផង ចាន អត់នេះវានេះ ខ្ញុំកាន់មកយូរឆ្នាំហើយនេះ បាត់ចានបាត់អីអស់គឺយកអស់ហើយនៅសល់មានឆ្អឹងខ្លះដែរបង ចេះហើយទៅ អូនេះនេះនេះអូ អូនេះនេះនេះ តប៉និតមើលនេះ នេះជាក់ស្ដែងនេះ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  អូនេះគឺឆ្អឹងណា នេះឆ្អឹងច្បាស់បាស់បាទនេះហេនេះ នេះ នេះ ឆ្អឹងគាត់មែននេះ នេះពិតប្រកប អូក៏ប៉ុន្តែគាត់ទុកដាក់របស់គាត់បានត្រឹមត្រូវណាស់គាត់មានកោតមានអីគាត់ត្រឹមត្រូវប៉ុន្តែ ឆ្អឹងថាគូអីស្អីស្អី ដល់ទៅពេលបងប្អូនយើងសម័យនេះដែលមករករើមកវាយបំបាក់បំបែកបំផ្លាញរបស់គាត់អស់ណា ឆ្អឹងហ្នឹងនេះឆ្អឹងនេះ ដល់ពេលទៅទៅឆ្អឹងគាត់នេះទៅជារត់រាយអញ្ចឹងទៅរាយប៉ាយពេញដីអញ្ចឹងទៅកាលពីមុនតែបងមកដំបងហ្នឹងគឺឃើញមានពណ៌ដែលកោតហ្នឹងធ្វើពីពណ៌ បាទកោតពាន់ផងហើយដូចចានមករងយ៉ាងអីទៅ តែលោក ជាតិ ឃើញតែបែង បាទនេះបែងនេះគេ មានចាន ខ្លះ បី គេ មែន ដាក់ធាតទៅខ្លះគេជាធាតចាក់យកអឆ្អឹងគោ អញ្ចឹងកាលមុនទៅរៀបតាមនឹង បាទហូហែជុំវិញកន្លែងនេះចឹងទៅជុំវិញ អញ្ចឹងបានន័យថាផ្ទះគាត់នៅក្បែរក្បែរហ្នឹងដែរតាមមើល គឺជាតិនៅតាមព្រៃតាមអីចឹង អញ្ចឹង ជាតិកាឡាភូអីយើងគួយស្ទៀងអីណាទៅពេលគេហៅតែភ្នំប្រធានភ្នំប្រធាននេះពីព្រោះទីណាគេស្លាប់ទៅអស់ប៉ុននេះវាធាតដាក់នឹងទៅ អូ ហើយ តែមិនមិនភ្នំមិនធំណាស់ណាទេពុកម៉ែបងប្អូនឃើញតែគាត់ថាមានថ្មពើងថ្មមួយទៅគាត់មិនដឹងថាគាត់មើលទៅកន្លែងហ្នឹងថាដាក់ទៅវាសុខសប្បាយឬក៏មិនណាគាត់ប្រមូលផ្ដុំយកមកដាក់អញ្ចឹងណាបង នេះបែងទៀតជើងជើង នេះអូនេះបាក់បែកអស់ហើយពុកម៉ែបងប្អូននេះហើយសិតនេះសិតឆ្អឹងដល់អង្គុយចាំមិនឃើញនេះឆ្អឹងច្រើនអូនេះ ម៉ត់អស់នោះ នេះសិតឆ្អឹងគាត់នេះនេះអានេះអានេះកឡនេះកឡកោតនេះនេះនេះ នឹងលោកកោ បែងកោតនេះនេះ នេះឆ្អឹង ឆ្អឹងនេះ អឹម ឆ្អឹងលេក្បាល អូយយមកទុកបងប្អូនអើយកាន់ពេញពេញកាច់ពេញដៃប៉ុន្តែអីទេយើងបានរុករើគោកាយគាត់ប៉ុន្តែយើងអង្គុយបណ្ឌិតទៅបានឃើញនេះអូឆ្អឹងអាលាក្បាលគាត់ធំធំហ្នឹងថាហ្នឹង ឆ្អឹងហ្នឹងសិតតែឆ្អឹងធំធំ ឆ្អឹងធំធំមែនតើមិនមែនដូចយើងឥឡូវនេះឆ្អឹងអាលាកម្រាស់ណាណីនេះបងប្អូននេះតអង្គុយអង្គុយសឡឹងទៅបានឃើញនេះអាកាសបុក តាមយកទៅនេះអស់ ចឹងនេះកូនចៅ នេះ បាន នេះ ឃើញបានស្គាល់ហើយនេះនេះឆ្អឹងគាត់នេះនេះយើងកុំឲ្យប៉ះពាល់ផ្ទះណាស់ ឆ្អឹងចាស់ពី បា ដើម ទ មាន ឆ្អឹងចាស់ពីដើមមិនធម្មតាទេឆ្អឹងគាត់ធំធំហ្នឹង ចាឆ្អឹងធំហើយឆ្អឹងរឹងមើម បាទមកមកអូយមកទៅមកបងប្អូននេះដល់គាត់នេះ ជំនួសឆ្អឹងអី នេះនេះឆ្អឹងជំនីឆ្អឹងអីនេះ ទូចទូចកូនក្មេងដែរនេះ មានក្មេងមានចាស់អីចឹងណានេះនេះនេះគឺឆ្អឹងមួយនេះតែឆ្អឹងគាត់ថាដូចក្រហមក្រហមហ្នឹងគឺមែន អានេះបែងបែងបែងចានបែងធាតកើតនេះ អូស្អាតនេះ មានពណ៌ទៀត ដូចត្បូងហ្នឹង បែងចានបែងធាត ដូចត្បូង ចឹងបានគេមកប្រមូល ចឹងបានគេមកវាយបាក់បែកយកទៅអស់ហ្នឹងខាងណាមកដឹងដែរដែរមកយក អត់ដឹងដែរ ដឹងមកពីណាមកពីណីមកមកដឹងកន្លែង លើកមុ មក នចេះ យកទៅមក ម្យ៉ាងដែរការខ្ញុំមកនៅព្រៃកាប់ព្រៃធ្វើចំការកន្លែងហ្នឹងទៅដល់នងកូនមកឃើញភ្នំអេមកលេងនេះ បាទ ការខ្ញុំនៅមុខនឹងដើរមកទៅដល់ឃើញធាតឃើញធាតនាំមើលឲ្យមើលសើតធាតចឹងទៅ បាទបាទបាទ វិញលោកបានហើយកន្លះឆ្នាំក្រោយឃើញបងម្នាក់បែគាត់ចិញ្ចៀតដែរក៏មិនដឹងថាចប់ខ្សែស្រឡាយវិញហ្នឹងណា បាទបាទបាទ គាត់ស៊ូរួមណាភ្នំប្រធាតណាភ្នំប្រធាតខ្ញុំក៏ប្រាប់នោះភ្នំប្រធាតបាំងពីថ្ងៃក្រោយឃើញមកមើលបាត់ធាតនឹងអស់នេះអញ្ចឹ អូ ងណា សង្ស័យគាត់ ចាន នឹងអី នៅដល់ហ្នឹង មានចានមានអីដល់ពេលប្រាប់គាត់ទៅមកជួអស់គ្នា អានេះបែងទេបែងនេះបែងទៅតំបែងបែងកោតចឹងហើយបងប្អូន ចាស់ពីដើមដូចគាត់ថាមិនឆ្អឹងដូចអត់ដូចយើងឥឡូវណានេះពណ៌ផ្កាឈូកមិនហ្នឹងនេះក៏ហមក្រហមនេះផ្កាឈូកហ្នឹងឃើញហ្នឹងហើយបងប្អូនអញ្ចឹងបងពីមុនមកដែលឲ្យយល់សពដែរអីដែរបងមកសារៈហ្នឹង ដែរសពអីផងប៉ុន្តែធ្លាប់ឃើញជាការទៅឃើញនិយាយថាគេមានផ្ទះមានសម្បែងអីគេដូចនៅយើងធម្មតាឯណា អញ្ចឹង បាទគេក្រែគ្រឿងទៅអីទៅ ឃើញមិនវិញឃើញក្នុងយល់សពហ៎ យាយឃើញនិយាយថាយើងដេកមកឈើធ្វើពិការធ្វើអីទៅប្រាប់យើងជួយថែអាសាជួយអីមេអាយធៀបគេនឹងផងអញ្ចឹងណា អូគេធ្លាប់ប្រាប់ ឲ្យ ដែរ បាទឲ្យយើងជាជុំអីនឹងសុខសប្បាយអញ្ចឹងណា អូអញ្ចឹងអស់ធ្លាប់ឲ្យយល់សពបងដែរ បាទហើយយើងតើយើងដាក់ទឹកដាក់ទីបាយទឹកអីហើយគេហូបមកគេទៅណា បាទបាទបាទ យើងក៏បានសុខដែរកន្លែងមានញាត់តែម្ដុំតំណឹងគ្រប់កន្លែងឲ្យគេហៅហងគេដាក់ នេះសាច់ថា អូ ធាតុ នោះ នេះ នោះ សនុ សុទ្ធឆ្អឹង ក បណោឆ្អឹងអញ្ចឹងក៏មកថានេះដែរគាត់ដូចឲ្យយើងដឹងដែរណាបងណានេះច្រើនណាស់ប៉ុន្តែធនថាស្ដុកស្ដាយនឹងរឿងអ្នកដែលគាត់មកយកទៅអស់នេះកោតទៅតែពាន់ទៅតែអីរបស់គាត់ពីដើមណាបងប្អូនឥឡូវនេះគឺគេបានយកទៅអស់ហើយនេះឆ្អឹងឬក៏ ចានមកវាយមកបែកហ្នឹង អានេះឆ្អឹងឬក៏កឡនេះ អឹង ឆ្អឹងដែរ បាទអឹងនេះ ឆ្អឹងធំធំហ្មងសម័យមុន បាទអឹងហមហើយ ក្រហមទាំងអស់នេះក្រហម នេះតែចានបែងចានដាក់ភេទហ្នឹងនេះ អញ្ចឹង បែក អូនយកទៅវាយចោលនោះ ចោលអស់ បោកបោះគាត់តិចតិចអស់ អូចាននៅល្អទាំងអស់ហ៎ បាទ ហើយឆ្អឹងអីនៅក្នុងហ្នឹងទាំងអស់ អញ្ចឹងគាត់ដាក់មួយចានមួយចានមួយកឡរបស់គាត់ទៅ ហ្នឹងហើយមួយចានមួយចានហើយបើថាមានកោតដល់កោតអឺស្ពាន់នៃគេហ្នឹង បាទ នៅរៀបតាមនៅអស់ នេះតាមមើលទៅតាមឋានៈតាមគ្រួសារដែលគាត់ទូធាដែរអញ្ចឹងណាបងដូចថាអ្នកខ្លះដែលគាត់មានធនធានទូធាគាត់មានឬក៏បុណ្យស័ក្តិឬក៏ដូចថាឋានៈទូនីតិក្នុងភូមិហ្នឹងគាត់យើងមានធំជាងគេអញ្ចឹងគេដាក់កោតស្ពាន់អញ្ចឹងទៅបាទហើយ អីគេអាយទៅតែយើងគេមិនបានអ្នកមុនមុនគេយកអស់ទៅណា សម្រាប់ទៀត ចុះទៅហត់ជាតិពីដើម បាទ សិតតែរបស់ល្អល្អហ្នឹង អញ្ចឹងមកគេមកលួចយកទៅអស់ឥឡូវនេះសល់តែឆ្អឹងដែលគាត់ចាក់ចោលរបស់គាត់ហ្នឹងនៅតតាត់តតាយហ្នឹងហើយពុកម៉ែបងប្អូននេះហើយមនុស្សយើងថាលុបលុនសំបីតែកោតដាក់ឆ្អឹងដាក់ធាតរបស់អឺដូនតាខ្លួនឯងក៏លួចយកទៅលក់ដែរណា ហើយយកកោតយកចូលចានយកទៅធ្វើអី បាទហើយចានទៅយកទៅដែរ យកទៅដែរ អានេះគេបាននៅអ្នកចាននេះដូចមានអត់អញ្ចឹងណាដាក់ បាទ គេថាអ្នកណាមានមានមាត់គេមាននេះគេដាក់ដូចជាសម្រិតដូចជាស្ពាន់ឬកន្លងហិនអីរបស់ល្អល្អអញ្ចឹងណា បាទបាទបាទ គេដាក់តាមដំណាក់តែអញ្ចឹង ហើយអ្នកបងប្អូនណាដែលគាត់ទៅទីធាគាត់មានចានគេដាក់មកអែបអែបគ្នាអញ្ចឹងទៅប៉ុន្តែច្រើនហ្មងអាចនិយាយថារាប់រយហ្មង បាទទាំងតូចទាំងធំណាគេមាននេះថាគេមានសមត្ថភាពទៅគេដាក់របស់ល្អអញ្ចឹងទៅ បាទយកមកដាក់ក្បែរគ្នាចឹងតែនេះបើធ្វើយើងនិយាយតាមដូចយើងសប្ងៃនេះគេហៅដូចចែកដីចឹងណា បាទបាទបាទ បាទប៉ុន្តែការក៏គាត់នោះគឺគាត់ដាក់បែបគាត់ចេះគឺដូចយកភ្នំហ្នឹងគឺធ្វើសម្រាប់តម្កល់កន្លែងហ្នឹងគឺមានអ្នកណាស្លាប់គឺយកមកដាក់នឹង បាទបាទ តចំនួនហ្មង បាទ អញ្ចឹងគាត់មិននៅយូរទេមិននៅនេះគាត់នៅយូរដែរណាបានបាទឃើញកោតទៅច្រើនអញ្ចឹង បាទ បាទអញ្ចឹងហ្នឹងហើយពុកម៉ែបងប្អូននេះហើយគឺទីកន្លែងដែលបងប្អូនជនជាតិពណ៌ជនជាតិអីគេខ្លះនេះ ចិញ្ចៀតពោចិញ្ចៀតគួយកលាស្ទៀង អញ្ចឹង នងអីចឹងទៅ បាទបាទ គឺមកជុំនៅនឹង បាទ ឲ្យធាត ដែលគាត់ យកទុកនឹង ដូចថាមានមនុស្សក្នុងភូមិដែលគាត់ចែកឋានទៅហ្នឹងគឺគាត់បូជាដូចដូចសម័យយើងឥឡូវដែរហើយយកធាតុហ្នឹងគឺមកតម្កល់នៅលើភ្នំនេះគេហៅថាភ្នំធាតុនេះបាទ ធាត អញ្ចឹងអានេះខ្ញុំបានមកថតឲ្យបងប្អូនបានទស្សនាហើយទស្សនភាពដូចបងប្អូនឃើញជាក់ស្ដែងអញ្ចឹងគឺឥឡូវនេះគឺបាត់អស់ហើយធាតុថតហ្នឹងគឺត្រូវបាននេះបាត់តបាយពេញដីហើយនៅសល់តែអំបែងទួចដែលជាសម្គាល់ទៅថាកន្លែងហ្នឹងឯងនេះបងប្អូនឃើញទេបាទហើយដោយសារមិនសូវមានអ្នកដែលថានៅថែអាសាយាមការអីជាប់លាប់អញ្ចឹងណានោះអំបែងទៀតមកផ្ទះបាទបាទ ណៃ សុទ្ធតែអំបែងអញ្ចឹងហើយក៏ជនឆក់ឱកាសនោះលោកគាត់មកលួចយកទៅអស់ទៅបើសិនជាយើងមានអ្នកយាមកាមត្រឹមត្រូវបែបមិនហ៊ានទេណាបងបាទទៅធ្វើម៉េចនៅកណ្ដាលព្រៃស្ងាត់ឈឹងអញ្ចឹងវាស្រួលតិចអីមានណាដឹងមានណាចាប់អារម្មណ៍ហើយអេខ្ញុំកត់តែហ៊ានលួចទៅអត់ខ្លាច ខ្លាចតាមយូរ អត់ខ្លាចតាមប្រយោណាបាទហើយខ្ញុំមួយក្រុមការងារមួយដូចជាបងនេះមកនេះសូម្បីតែអំបែងមួយក៏ហ៊ានដាក់កប៉ៅទៅដែរខ្លាចលោកគាត់ទៅតាមរោរបស់គាត់វិញ នឹងអរគុណបងដែលបានចំណាយពេលថ្ងៃជិះមកឆ្ងាយមែនតើមកហ្នឹងទៅនេះមិញ ហើយជិះមកតាមគាត់ឡើងឡើង1ម៉ោងនេះជិត1ម៉ោងដែរជិះឡើងស្ពឹកគូតដែរ អោណាទេ ចឹងអរគុណហ្នឹងហើយបងប្អូននៅបានមកថតឲ្យបងប្អូនបានទស្សនាហើយកុំឲ្យបងប្អូនថាបានតែអង្គុយនិយាយអត់មានរូបភាពអត់មានភស្តុតាងអីសំអាងណាបងបាទចឹងអានេះខ្ញុំជាមួយក្រុមការងារនិងបងប្រុសបានចំណាយពេលចំណាយកម្លាំងគឺមកថតឲ្យបងប្អូនបានទស្សនាអំពីកន្លែងអឺបងប្អូនជនជាតិពណ៌ជនជាតិជងសរាយភួយដែលគាត់រស់នៅតាមព្រៃភ្នំណាគាត់យកបងប្អូនដែលគាត់ស្លាប់ទៅហ្នឹងគឺបូជាហើយយកមកដាក់នៅនៃភ្នំធាតុនេះបាទអញ្ចឹងថតឲ្យបងប្អូនបានទស្សនាតែប៉ុណ្្នឹងចុះដោយសារតែមេឃហ្នឹងក៏មិនអំណោយផលដែរបងប្អូនទៅដៅមែនតើកម្ដៅដឹងប្រមាណហ្នឹងជុកខ្សែដឹងអី អញ្ចឹងអរគុណបាទរាល់កំហុសឆ្គងកើតឡើងដល់ចេតនាសូមបងប្អូនតាខន្តីជាស្រ័យដល់រូបខ្ញុំក៏ដូចក្រុមការងាររូបតំបប្រុសបាទ បាទ ប៉ុន្តែចង់ឲ្យបងប្អូនបានទស្សនាផ្ទាល់ភ្នែកជាក់ស្ដែងគឺនៅភ្នំនេះគឺបានមកដល់ហើយបាទអញ្ចឹងបើសិនជាមានពាក្យពេចន៍ឬក៏កាយវិការលើសលួសខ្វះខាតត្រង់ចំណុចណាមួយសូមបងប្អូនមេត្តាខន្តីជាស្រ័យហើយមួយទៀតនេះសូមបងប្អូនជួយចុច Subscribe បាទ Channel របស់កាមេរ៉ាមែនរបស់ខ្ញុំមួយទៀតនេះបាទគាត់ទើបតែបង្កើតថ្មីហើយក៏មានរូបខ្ញុំនៅក្នុងវីដេអូហ្នឹងដែរសូមបងប្អូនមេត្តាជួយចុច Subscribe ម្នាក់មួយតែតែងតែស្រឡាញ់រាប់អានបាទខ្ញុំបាទភ្នំប៉ម5 TV នេះឥឡូវខ្ញុំសូមឲ្យបងប្អូនបាទជួយចុចទាំងអស់គ្នាបាទនៅ channel ថ្មីមួយទៀតនេះគឺអង្គរ TV បាទអញ្ចឹងសង្ឃឹមថាបងប្អូនបានឃើញវីដេអូនេះហើយគឺបានទស្សនាជួយចុចដើម្បីឲ្យមានកម្លាំងចិត្តធ្វើវីដេអូឲ្យបងប្អូនទស្សនាបន្តបន្តទៀតបាទអញ្ចឹងអរគុណច្រើនបាទជម្រាបលាជួបគ្នាវីដេអូថ្មីបាទ។